ជីវិតមួយដែលមានប្រយោជន៍គឺជាការលះបង់ដើម្បីការងារដែលមានន័យលើសពីខ្លួនឯងការងារគឺគ្មានខ្លឹមសារប្រសិនបើយើងមិនអាចប្រើប្រាស់បទពិសោធន៍មួយជីវិតរបស់យើងដើម្បីមនុស្សជំនាន់ក្រោយនេះគឺជាសម្ដីរបស់លោក Henry Ford ថ្ងៃទី4ខែឧសភាឆ្នាំ2019គឺជាវេទិកាទី29និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក Henry Ford ស្ថាបនិកក្រុមហ៊ុនរថយន្តទំនើប Ford Motor វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មបរិកតេបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានកតេបណ្ឌិតអស្ចារ្យកតេបណ្ឌិតដឹកនាំដ៏ចាស់5របស់លោក Henry Ford មានដូចជាទី1ផ្ដោតលើអ្វីដែលអ្នកធ្វើទស្សនវិស័យដោយគ្មានការប្រតិបត្តិគឺគ្រាន់តែជាការកំប្លែងបំណងនៅពេលអ្វីៗគ្រប់យ៉ាងមើលទៅហាក់បីដូចជាកំពុងប្រឆាំងអ្នកចូលចងចាំថាយន្តហោះឡើងបច្ច្រាសខ្យល់វាមិនឡើងស្របខ្យល់ទេគាត់បន្តថាវាដូចគ្នានឹងផ្លូវសម្រាប់សហគ្រិននិងអ្នកបង្កើតថ្មីដែរអ្នកខ្លះនឹងគិតថាអ្នកជាមនុស្សលប់សតិបរាជ័យគឺគ្រាន់តែជាឱកាសឲ្យយើងឆ្លាតវៃជាងមុនទី2ធ្វើកុំប្រញាប់ពេកគុណភាពមានន័យថាធ្វើអ្វីដែលត្រឹមត្រូវទោះបីគ្មានអ្នកមើលក៏ដោយហ្វតប្រកាន់ខ្ជាប់នៅទស្សនៈនេះសម្រាប់ធ្វើអាជីវកម្មរបស់គាត់ចិត្តពាក់កដាសតវត្សគាត់យល់ថាមុននឹងធ្វើអ្វីៗគ្រប់យ៉ាងការត្រៀមខ្លួនជាស្រេចគឺជាអាថ៌កំបាំងនៃភាពជោគជ័យអ្វីមួយដែលអស្ចារ្យបំផុតនិងអ្វីមួយដែលភ្ញាក់ផ្អើលបំផុតគឺអាចធ្វើបាននៅអ្វីដែលមិនអាចធ្វើបានទី3ធ្វើឲ្យមានប្រសិទ្ធភាពបំផុតខ្ញុំមិនដែលពេញចិត្តនឹងអ្វីដែលធ្វើបាននៅក្នុងគ្រប់កិច្ចការទាំងអស់របស់ស្ថាប័នខ្ញុំតែងតែគិតថាវាគួរតែធ្វើបានល្អជាងនេះហើយវាពិតជាធ្វើបានល្អជាងនេះពិតប្រាកដមែនអ្វីគ្រប់យ៉ាងគឺសុទ្ធតែអាចធ្វើបានល្អជាងនេះហ្វតយល់ថាមនុស្សភាគច្រើននៅពេលដែលគេកំពុងធ្វើដំណើរឆ្ពោះទៅមុខបែរជាខ្លួនកំពុងខ្ជិះខ្ជីពេលវេលាទៅវិញគាត់មិនជឿថាមនុស្សអាចទុកការងាររបស់ខ្លួនចោលទេប្រសិនបើពួកគេគិតពីក្តីសុបិនរបស់ពួកគេទាំងយប់ទាំងថ្ងៃទី4ធ្វើការងារជាក្រុមមកជាមួយគ្នាគឺការចាប់ផ្ដើមបន្តជាមួយគ្នាគឺជាដំណើរការរីកចម្រើនធ្វើជាមួយគ្នាគឺភាពជោគជ័យប្រសិនបើមនុស្សម្នាក់ៗធ្វើដំណើរឆ្ពោះទៅមុខជាមួយគ្នានោះភាពជោគជ័យកើតឡើងដោយខ្លួនឯងគោលនយោបាយធនធានមនុស្សរបស់ Ford គឺធ្វើការងារជាក្រុមគាត់និយាយថាគ្មានបញ្ហាសម្រាប់ខ្ញុំទេថាតើពួកគេមកពីសាកលវិទ្យាល័យ Harvard ឬមិន Harvard យើងជួលមនុស្សមិនមែនជួលប្រវត្តិរបស់ពួកគេទេតែផ្ទុយទៅវិញអ្វីដែលពួកគេត្រូវការគឺឆន្ទៈធ្វើការងារទី5ធ្វើអ្វីឲ្យមានប្រយោជន៍ Ford ជឿថាគ្មាននរណាមានសំណាងទេជីវិតដែលធ្វើអ្វីមានប្រយោជន៍គឺនឹងទទួលរង្វាន់តបស្នងក្នុងពេលណាមួយមិនខានមនុស្សដែលមិនរីករាយបំផុតនៅលើភពផែនដីនេះគឺមនុស្សដែលគ្មានធ្វើអ្វីបោះគោលដៅរបស់គាត់គឺនាំមកនៅរយន្តដែលមានគុណភាពខ្ពស់និងតម្លៃដែលអាចទិញបានសម្រាប់មនុស្សជាច្រើនបំផុតដើម្បីធ្វើឲ្យជីវិតល្អប្រសើរនៅស្តង់ដារនៃជីវិតរស់នៅរបស់ពួកគេទ្រព្យសម្បត្តិក៏ដូចជាសុភមង្គលដែរវាមិនអាចសម្រេចបានតាមរយៈតម្រូវការផ្ទាល់ខ្លួនទេគឺវាបានមកពីលទ្ធផលនៃការបម្រើផលប្រយោជន៍ដល់អ្នកដទៃស
រុបសេចក្តីមកដើម្បីធ្វើអ្វីឲ្យមានប្រយោជន៍ចាំបាច់ត្រូវតែផ្ដោតលើអ្វីដែលអ្នកធ្វើកុំធ្វើប្រញាប់ពេកធ្វើឲ្យមានប្រសិទ្ធភាពខ្ពស់និងធ្វើការជាក្រុមដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់រសា